កបោប្រហាក់បែគ្នាប្រកួត60គីឡូក្រាមបាទមុនប្រកួតកីឡាករវៀតណាមថាបើគាត់វាយបើពេជ្រសម្បត្តិសន្លប់គាត់បានអីបើសន្លប់មែនបាទគឺថាមានបន្ទើបាទមិនលៀន20សែនបាទអាយុ34ឆ្នាំហើយបងប្អូនបាទកីឡាករវៀតណាមបង្គោលខៀវដាំងអ៊ីបន ក្លាប់ទៅក្តោបាត់ក្តោបាត់ក្តោបាត់ហើយក្តោបាត់ហើយអឺមិនសម្បត្តិមិនមកដោះទេវាយហើយអបានចាប់ទឹកទេបែបចាប់ទឹកទេបងប្អូនបាទក្បីឡើងបាយមិនដែរចេះប្រោះទេបាទដាក់ហើយបត់កែឆ្វេងផ្លាប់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  អាយ៉ាចេះកែងអូយកែងដល់សម្បត្តិចេញកែងដល់ហ៎ ទៅហើយទៅហើយជ្រុងរិញហ្នឹងហើយទៅហើយទៅហើយអាយ៉ាស្វិតស្វិតស្វិតក្រាន់បើអឺអត់អីអត់អីអឺអឺអត់អីអាយ៉ាស្វិតផង10វិចុងក្រោយអឺអាយ៉ាអាយ៉ាស្វិតផងបងប្អូនបាទអត់អី អូ សម្រាប់មួយនេះវិញគឺជាប្រភេទ motor តម្រឹមសូនខ្នាតធំអានេះយើងអាចយកទៅតម្រឹមសូនធំៗបានប្រវែងផ្លែរបស់វារហូតដល់5ទឹកបងប្អូនហើយយើងមានពីរមុខងារយើងមានផ្លែឡែមនេះមានរបាំងហើយនឹងមានឡែមមុខពីរអញ្ចឹងបងប្អូនមានតម្រូវការជាមួយនឹងប្រភេទ motor តម្រឹមសូនបងប្អូនអាចទាក់ទងមកបានគឺយើងមាន stock បងប្អូន បាទផ្លេចប្រាប់បងប្អូនបាទថ្ងៃនេះជម្រើសជាតិកម្ពុជាបាទវៀតណាមដែរបាទតតម៉ោង7ចាប់ទឹកអត់បងប្អូនចាប់ទឹកអត់ មួយដៃឆ្វេងមួយដៃឆ្វេងវិញសម្រាប់លោកពីក្រោមនេះលោកដៃឆ្វេងរបស់វៀតណាមធៀបឆ្វេងនេះខាងវៀតណាមកំពុងគៀវបាទវិញសម្រាប់អត់របស់ដល់ទៅឲ្យចូលជុំវាយនោះឆ្វេងបាទមួយដៃឆ្វេងវិញសម្រាប់បាទកម្លាំងខ្លាំងវិញបាទមួយដៃស្ដាំចាប់ទៀតមួយដៃបាទរបស់វៀតណាមសងវិញមួយជង្គង់វៀតណាមអត់ត្រូវមួយដៃឆ្វេងរបស់ បាទសម្បត្តិវាយមិនទៅកែអត់ទៅ បាទកែស្ដាំរបស់ចិត្តថែមឲ្យឆ្វេងទៅមួយទៀតឲ្យឆ្វេងមួយទៀតចាំមួយដៃស្ដាំរបស់សម្រាប់មួយដៃឆ្វេងរបស់សម្រាប់ បាទសម្បត្តិមិនបោះទេបងប្អូនអើអើទៅហើយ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 បែកនេះកណាដូចជាមានលហបែកនេះណាអត់បែកទេបងហើយបងហើយអឺអឺអឺកែងដៃអឺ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 អត់អីស្បិតគ្រាន់បើមិនទៅមិនខ្ចីទៅ មួយដៃស្ដាំសម្រាប់ទៀតធៀបជើងឆ្វេងរបស់ខៀវបាទតែម្ដងបាទជាជាប្រពន្ធកាយណារបស់ខៀវមួយដៃស្ដាំខៀវបាទអែឆ្វេងរបស់សិនមកទៅទៀតដៃគាត់មួយដៃបាទមួយដៃស្ដាំសម្រាប់អត់ទៀតតាមដៃខៀវជាប់ទៅគាត់មួយដៃក្រោបាទដាក់ទៅលើម្ដងបាទពីបុកពីបុកពីយីបុកពីបុកខយបុកខយដាក់ដៃប្រេតទៅទៅក្រោបាទក្រោយបាទឆ្វេង ទៅហើយទៅហើយ បាទសម្បត្តិចង់អស់ក្បាច់វាយដែរបាទវាយអត់ទៅអឺអឺតមកវិញបានទៀតអឺអឺអឺចំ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 ចាប់ទឹកពីរបាត់ចាប់ទឹកពីរបាត់អត់អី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 អូយអូយអាយអូយអឺអឺអត់អីអត់អីទៀតចាប់ទឹកពីរបាត់ចាប់ទឹកពីរបាត់អូយសម្បត្តិមែនសម្បត្តិមែនអាមបាទអាយុ34ឆ្នាំហើយចូលដៃសម្បត្តិវិញវិញអត់ទៅណាបាទចាំមើលឆ្លងផុតទឹក3ឬអត់ឬក៏ធ្វើឲ្យសម្បត្តិបាទតាមទឹកវិញទស្សនាទាំងអស់គ្នាបងប្អូនយើងបាទបង្គោលក្រហមវិញសម្បត្តិបង្គោលខៀវបាកលាករវៀតណាមបាទកលាករបាទពេជ្រសម្បត្តិបាទមិនតែផ្ដោះដៃគូទេមានឱកាសគឺផ្ដាច់ហើយ ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំជួយញ៉ាំពីពេជ្របាត់អូយបុកបុកដល់តែដាច់ទឹករៀនណាបុកដល់ហើយវិញសុំពេជ្របាត់លើក្រោមលើក្រោមវៀតណាមចំហមាត់ថ្លុងអូយបេះបេះទៀមបេះទៀមចាប់រិញធាក់បាទចាប់រិញធាក់អត់ឲ្យវាយចឹងទេបាទអូយស្បត់ណាស្បត់ណាអូយចូលបាទមិនសម្បត្តិវាយម្នាក់ឯងទេបងប្អូនបាទមានមកដែរអើយចូលកៃជួយអឺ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 អត់អីអត់អីអឺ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 អូយសម្បត្តិចង់អស់ក្បាច់វាយហើយវាយមិនទៅវាយមិនទៅបុកបុករត់តទៅហើមដងមិនចង់រួចអូយទាំងឆាបអាយ៉ាចេះបកបាទបាច់ក្លាប់តឬក៏អូក្បាច់វាយសម្បត្តិអស់ក្បាច់វាយហើយវ៉ាទៅបាទចាប់ទឹកបីបាទគាត់បងប្អូនអឺលទ្ធិមួយលទ្ធិមួយសម្បត្តិសម្បត្តិសំទោមួយអេសំទោមួយអត់ទៅណាអត់ទៅណាទេ បាទផ្ដល់ជ័យជំនះទៅលើបង្គោលបង្គោលក្រហម អរគុណវិញទៅបានកញ្ចក់ក្រហមបាទលទ្ធផលជ័យជំនះ។